Bonjour chers amis, bonjour chers étudiants, bonjour à toutes et à tous, j'espère que vous allez très bien. Bienvenue dans cette nouvelle vidéo dans laquelle je vais vous expliquer quels sont les différents entre l'orthomorphone ni, ou et ou. Alors donc on va voir, nous avons 4 ni, ou. Ok, alors on voit. Alors, ni, ici, je vous invite à regarder l'exemple. Elle ne veut pas aller à l'école ni rester à la maison. Alors, en fait, ni ici, c'est une construction de la forme négative dans la phrase quand on veut parler de la négation entre deux choses. Par exemple, ici, elle ne veut pas aller à l'école ni rester à la maison. C'est-à-dire, ni ici, on peut utiliser aussi, ou on peut être remplacé par ou. Par exemple, elle ne veut pas aller à l'école ou rester à la maison. បាទទាំងអស់គ្នានេះមែនតើគឺជាពាក្យមួយដែលគេប្រើនៅក្នុងសំណងប្រយោគបដិសេធជាពិសេសនៅក្នុងឃ្លាបដិសេធដែលនិយាយអំពីបដិសេធ2ណាឧទាហរណ៍ថាឃ្លាទី1នេះនាងមិនចង់ទៅសាលាហើយនាងក៏មិនចង់នៅផ្ទះដែរអញ្ចឹងយើងឃើញបដិសេធដល់ទៅ2អត់ចង់ទៅសាលាផងអត់ចង់នៅផ្ទះផងអញ្ចឹងយើងប្រើនីហើយនីនឹងក៏អាចជំនួសដោយអ៊ូបានដែរនាងមិនចង់ទៅសាលាទេឬក៏មិនចង់នៅផ្ទះដែរយើងឃើញបដិសេធទាំងពីរអត់ទៅសាលាផងអត់នៅផ្ទះផងពីរណាចំណែកឯនេះ apostrophe y នេះ est toujours suivi d'un verbe ចឹងតើនេះចំណាំណាកាលណានេះបែបនេះពីក្រោយនេះហ្នឹងគឺបូកជាមួយនឹង verb ចំណាំណាគឺបែបហ្នឹងទាំងអស់នៅពេលនេះមែនតើនេះខ្ញុំចង់ប្រាប់អ្នកនរថានេះគឺតាមពិតនៅហើយ y ហ្នឹងគឺបំណង y ហើយបន្តមកបូក verb អីចឹងមកណាទម្រង់វាគឺបែបហ្នឹងអញ្ចឹងអានេះអានេះ y វាស្រៈ y គឺជាស្រៈដែរណាស្រៈ e អញ្ចឹងវាស្រៈប៉ះស្រៈលុបស្រៈមួយដាក់ apostrophe វាទៅជា ni plus verb ជាមើលទីហោ ni allez pas មានថាកុំទៅទីនោះអូខេតាមពិតកន្លែងនេះគឺ ne aller à pardon សំទោសណាម្ដងទៀត ne aller à la អូខេ quelque chose ចឹងមកកន្លែងនេះគឺតាមពិតទៅគឺបដិសេធណាបងប្អូនអូខេ ne អូខេ allez pas d'accord ចឹងតាមពិតកន្លែងនេះគឺ ne ណាបងប្អូនតាមពិតគឺ ne ទេបន្ទាប់មកមាន y មួយហើយនេះគេយកស័ព្ទដដែលមកប៉ាអូខេកុំទៅទីនោះអានេះដូចគ្នា ni touchez pas កុំប៉ះពាល់វាអូខេកុំប៉ះពាល់វាអូខេបន្តមកទៀតគឺអ្នកទាំងអស់គ្នាសង្កេតមើលកន្លែងនេះទៅយើងឃើញ y គឺជា pronom ណាបងប្អូនគឺជា pronom អូខេអញ្ចឹងកាលណា pronom គឺពាក្យច្រើនគឺវាប្រើជាមួយនឹងពពួកកិរិយាសព្ទណាបងប្អូនពពួកកិរិយាសព្ទដែលវាត្រូវការធ្នាក់ a កាលណាពពួកកិរិយាសព្ទត្រូវការធ្នាក់ a បែបហ្នឹងនៅពេលដែលយើងជំនួសបំណង y ទៅគឺវាឡើងមាន a ទៀតហើយជៀសវាងការនិយាយច្រំដែរឧទាហរណ៍ទៅគេសួរថា est-ce que tu vas à l'école យើងឆ្លើយវិញ oui j'y vais អូខេចឹងយើងអត់ចង់និយាយថា oui je vais à l'école អញ្ចឹង à l'école ទៀតដដែលនៅក្នុងភាសាបារាំងគឺគេនិយមកាត់អញ្ចឹងបើសិនគេសួរថា vous allez à l'école oui j'y vais អូខេអញ្ចឹងខុសគ្នាណាពីរហ្នឹងបដិសេធដូចគ្នាប៉ុន្តែខុសគ្នាឥឡូវយើងមក ou តាមពិត ou នេះបងប្អូននេះ ou យើងទៅសេបែបនេះគឺមានថាឬវាជា conjonction ណាបងប្អូនវាជា conjonction យើងស្គាល់ conjonction អូខេ conjonction subordination par exemple ចំណែក ou នេះគឺជា pronom relative ទេតាមពិតទៅ
u chỉ pronom relative ở đây dương mở u je veux du fromage ou rien du tout nhom trong ban fromage rồi có ọt ấy các bạn này ok u cái này cứ rừ là tao nhé rừ ok dương mở khang krong với u accent grave ok u accent grave adverbe interrogative chẳng u lúc khang krong này với cái chữ biểu chào xua ok u allez-vous ta nè tới na ok vous allez où pendant la fête tới na pe bị thị bom đằng ta có chứ với chữ biểu chào xua mỗi tên với chữ pronom relative ok đại bị chữ ông pe về lìa rồi có tí cái line ok bài gió mà je me dis khang krong je te demande où nous allons មានន័យថាខ្ញុំសួរឯងណាខ្ញុំសួរឯងតើពួកយើងទៅណាអូខេចឹងយើងឃើញអ៊ូនេះគឺជា pronom relative អូខេ où nous allons សំទោសមានថាឯណាមិនមែនជា pronom relative ទេណាគឺជាពាក្យចោទសួរថាឯណាអូខេខ្ញុំសួរឯងតើពួកយើងទៅណា clear ហ្នឹងមានន័យអញ្ចឹង clear ទី2 regarde cette maison où j'ai vécu où កន្លែងនេះបានជា pronom relative គឺថាឯងមើលផ្ទះនេះហើយជាកន្លែងដែលខ្ញុំនៅអូខេជាផ្ទះដែលខ្ញុំនៅអញ្ចឹងអូកន្លែងនេះគឺជា pronom relative តោះនេះជា pronom អូខេជា pronom relative អូខេសូមមកខាងក្រោម on ira où tu voudras មានថា on ira où tu voudras យើងណាពួកយើងទៅកន្លែងណាដែរដែលឯងចង់ទៅអូខេតោះនេះចឹងន័យនេះភាគច្រើនគេប្រើក្នុងន័យអូខេ entre les copains et copines ណារវាងមិត្តភក្តិចិត្តស្និទ្ធឬក៏សង្សារចឹងមកណាមានថាពួកយើងទៅកន្លែងណាដែលអូនប្រាថ្នាដែលបងប្រាថ្នាអញ្ចឹងមកណាន័យហ្នឹងគឺយើងអាចប្រែបានតាមហ្នឹងអូខេ Voilà donc c'est tout pour notre leçon aujourd'hui et j'espère que vous pouvez comprendre. Alors, donc on se voit à la prochaine. Chứ giờ không thể nào tao này dưới hay dương chụpในvideo. Au revoir.